ជាទីគ្រប់និងជាទីមេត្រីដែលឡាយប្រធានាធិបតីប៉តុយកាល់អានេះវិញបានអំពាវនាវឲ្យមានការបោះឆ្នោតនៅខែមិនិនាបន្ទាប់ពីនាយករដ្ឋមន្ត្រីលៀលែងពីតំណែងប្រធានាធិបតីប៉តុយកាល់ម៉ាសេឡូរេបេឡូដេសូសាបានរំលាយសភាបានអំពាវនាវឲ្យមានការបោះឆ្នោតភ្លាមៗពីថ្ងៃបន្ទាប់ពីនាយករដ្ឋមន្ត្រីរបស់ប្រទេសនេះបានលៀលែងពីតំណែង ចាំពេលមានការស៊ើបអង្កេតអំពីអំពើពុករលួយលោករេបេឡូដេសូសាបាននិយាយការពីថ្ងៃប្រហ័តថាប្រទេសនេះនឹងរៀបចំការបោះឆ្នោតនៅថ្ងៃទី10ខែមិនិនាដែលជាលើកទី2ក្នុងរយៈពេល សង្គមនិយមលោកអែនតូនីញ៉ូខូសដាបានផ្ដល់ការលៀលែងពីតំណែងរបស់គាត់កាលពីថ្ងៃអង្គារបន្ទាប់ពីការចាប់ខ្លួនប្រធានាធិបតីប៉តុយកាល់ចាប់ខ្លួនប្រធានបុគ្គលិករបស់គាត់ដែលជាផ្នែកមួយនៃការស៊ើបអង្កេតអំពើប្រឆាំងពុករលួយដែលរួមមានការចាប់ប្រកាន់ពីការក្លែងបន្លំនិងការជ្រៀតជ្រែកឥទ្ធិពល